សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចូលមេរៀនថ្មីមួយទៀតដែលយើងសិក្សាទៅលើ verb គឺយើងបកប្រែថាកិរិយាសព្ទអូខេ verb កិរិយាសព្ទ am is are present simple tense of verb to be អញ្ចឹង am is are នឹងគឺជាទម្រង់បច្ចុប្បន្នកាលធម្មតានៃកិរិយាសព្ទ to be am is are បកថាគឺជាយើងមើលទាំងអស់គ្នា form គឺបកប្រែថាទម្រង់អញ្ចឹងទម្រង់វាមាន positive ទម្រង់ប្រយោគស្របឬក៏ទម្រង់ស្រប negative ប្រយោគបដិសេធអញ្ចឹងយើងមើលឧទាហរណ៍នៅក្នុងប្រអប់ long មានថាទម្រង់វែង short ទម្រង់ខ្លី long short ដូចគ្នា question ទម្រង់សំណួរអញ្ចឹង I am ទម្រង់វែងទម្រង់ខ្លីទៅជា am you are ទៅជា you are ទម្រង់ខ្លីអញ្ចឹងទម្រង់វែងទៅជាទម្រង់ខ្លី she is ទៅជា she's he is ទៅជា his it is ទៅជា its we are ទៅជា we are they are ទៅជា they are ចំពោះទម្រង់ប្រយោគបដិសេធវិញ negative វាមានទម្រង់វែងនិងទម្រង់ខ្លីអញ្ចឹងយើងមើលទាំងអស់គ្នា I am not ទៅជា I'm not you are not ទៅជា you aren't she is not ទៅជា she isn't he is not ទៅជា he isn't it is not ទៅជា it isn't we are not ទៅជា we aren't they are not ទៅជា they aren't question គឺជាប្រយោគសំណួរ am I are you is she is he is it are we are they ហ្នឹងហើយគឺជា question ទម្រង់សំណួរអញ្ចឹងយើងមើលកំណត់សម្គាល់ not គឺជាកំណត់សម្គាល់គេនិយាយថាម៉េចកំណត់សម្គាល់ we can always use the positive short form after pronoun យើងអាចតែងតែប្រើប្រាស់ប្រយោគឬក៏ទម្រង់ខ្លីនៃប្រយោគស្របបន្ទាប់ពីសព្វនាមឧទាហរណ៍ពាក្យ am your his his its where their but we cannot always use it after noun ប៉ុន្តែយើងមិនអាចប្រើវានៅពីក្រោយនាមបានទេឬក៏បន្ទាប់ពីនាមបានទេចឹងបកប្រែម្ដងទៀតយើងអាចតែងតែប្រើប្រាស់ទម្រង់ខ្លីនៃប្រយោគស្របបន្ទាប់ពីសព្វនាមដូចជាពាក្យដែលគេរាយរាប់ក្នុងវងចកនឹងមកប៉ុន្តែយើងមិនអាចប្រើប្រាស់វាពីក្រោយនាមបានទេឧទាហរណ៍ការអនុវត្ត practice អញ្ចឹងយើងអនុវត្តមកចំណុចទី 11a write the short form គេឲ្យយើងសរសេរវាទៅជាទម្រង់ខ្លីវិញ it is a lovely day យើងអាចសរសេរបានថា it's a lovely day we are not student អញ្ចឹងទម្រង់ខ្លី we are student I am sorry ទៅជា I'm sorry ទី 4 she is not here today she isn't here today ទី 5 they are in the garden they aren't they are sorry ទីនេះខុសបន្តិចទម្រង់ខ្លីទៅជា they apostrophe they are in the garden ចឹងទម្រង់ខ្លី they are in the garden តទៀត 6 it is not very warm ទៅជា it isn't very warm he is American he's American 8 I am not very well I'm not very well you are very cold you're very cold we are late
Ok, thì đọc mũi B thì ởយើង complete the sentence with am is or are អញ្ចឹងគេឲ្យយើងបំពេញប្រយោគខាងក្រោមជាមួយនឹងកិរិយាសព្ទ to be am is are ទី1ទី2គឺគេឲ្យស្រាប់ She is in my classroom They are not in my office អញ្ចឹងទី3 I am ប្រើជាមួយ am I am from Spain he ប្រើជាមួយនឹង is he is a good teacher how អញ្ចឹង you ប្រើជាមួយ I how are you សំណួរប្រើជាមួយ his it អញ្ចឹង is she coming are អញ្ចឹង they ប្រើជាមួយ are they at home ទី8 the book is here the book is here 9 the class is very big ទី10 the books are ហើយយើងប្រើ are ដោយសារ book ទីនេះជា plural ពហុវចនៈចាប់ពី2ឡើងអញ្ចឹង the books are on my desk my sister and I are living my sister and I អញ្ចឹងមនុស្សពីរនាក់ពហុវចនៈប្រើ are ទី12 it's it ប្រើជាមួយ is it is not my pen 13 is England very difficult សំទោស is English very difficult ទី14 and I right អញ្ចឹងមានថ្ងៃនេះរបស់យើងគឺមានប៉ុណ្ណឹងអញ្ចឹងបងប្អូនសូមតាមដាននេះទាំងអស់គ្នាបានច្បាស់ដើម្បីកុំឲ្យយើងប្រើប្រាស់ខុសនៅវេយ្យាករណ៍របស់យើងអញ្ចឹងយើងមើលអូខេអញ្ចឹងនឹងហើយគេហៅថា verb កិរិយាសព្ទ am is are បកថាគឺជា present simple tense of verb to be ទម្រង់បច្ចុប្បន្នកាលធម្មតានៃកិរិយាសព្ទ to be អញ្ចឹងកណ្ដោះសម្គាល់វាមើលទៅ We can also use the positive short form after noun am your his it we are there but we cannot always use it after noun អញ្ចឹងការប្រើប្រាស់វានៅសម្គាល់វាអញ្ចឹងយើងដឹងហើយតើអ្វីទៅជា verb am is are ក្នុងទម្រង់បច្ចុប្បន្នកាលធម្មតានៃ verb to be អញ្ចឹងមេរៀនរបស់យើងមានប៉ុណ្ណឹងហើយអរគុណចំពោះការតាមដាននិងការសិក្សាជាមួយគ្នាអញ្ចឹងយើងមកឡើងវិញតិចមកអញ្ចឹងយើងបានឃើញថាលំហាត់របស់យើងគឺអនុវត្តបានត្រឹមត្រូវហើយអរគុណសម្រាប់ការសិក្សាហើយយើងនឹងបន្តទៅមេរៀនថ្មីទៀតនៅថ្ងៃស្អែកអរគុណជំរាបលា